Good afternoon, everyone. Susanna, welcome to my channel. ខ្ញុំសូមអរគុណសូមព្រះអង្គប្រទានពរអឺសេចក្តីអឺស្រឡាញ់ដល់លោកពូវុតដែលបានមកលេងស្រុកអាមេរិកកាំងអឺបានអឺមិត្តសម្លាញ់ដែលនាំគ្នាអឺ sponsor គាត់ឲ្យបានមកលេងស្រុកអាមេរិកសូមព្រះអង្គប្រទានពរយើងទាំងអស់គ្នាអធិដ្ឋានឲ្យពូមានសេចក្តីសុខដែលមកលេងមិត្តភ័ក្តិនៅអឺ Massachusetts, New Jersey, Rhode Island, North Carolina, Richmond, Virginia, and maybe Texas too. សូមព្រះអង្គប្រទានពរលោកពូដែលបានជួយអ្នកក្រីក្រនៅស្រុកខ្មែរពួកយើងបានអឺមើលពូនៅតាម YouTube សូមព្រះអង្គព្រះយេស៊ូវគ្រីស្ទប្រទានពរដល់លោកពូដែលមានសេចក្តីសប្បុរសអឺចិត្តល្អនិងជួយពួកបងប្អូនខ្មែរយើងនៅស្រុកខ្មែរអឺអឺគោអឺអឺយើងទាំងអស់គ្នានឹងបញ្ជូនសេចក្តីស្រឡាញ់និងអធិដ្ឋានឲ្យពូមានសេចក្តីសុខសាន្តក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអរគុណព្រះអង្គ I'm going to sing the song with my mom as we studied the other day, friends. Welcome to my channel, Susanna here. សូមព្រះអង្គប្រទានពរចា៎ អង្គជុំគ្នានេះបទមានន័យថានោះព្រះយេស៊ូវយាងមកប្រោសនៅ Wrong song. Great is thy faithfulness. បែបលេខ81ទ្រង់ស្មោះត្រង់យ៉ាងក្រៃលែងយើងនឹងប្រាប់ពីសេចក្តីល្អដែលព្រះអង្គធ្វើការអស្ចារ្យយើងយ៉ាងណានេះយើងយើងនឹងថ្វាយបង្គំព្រះអង្គដែលចិត្តយើងដែលអរគុណព្រះអង្គរបៀបណាដែលព្រះអង្គល្អសប្បុរសចំពោះជីវិតយើងគ្រប់ៗគ្នាសូមជ្រាបសរសើរព្រះអង្គជាមួយពួកយើងអរគុណព្រះអង្គ 81 ទ្រង់ស្មោះត្រង់យ៉ាងក្រៃលែងអោព្រះវរបិតាអែនមានស្រមោនៃសេចក្តីផ្លាប្រែផងទ្រង់មិនប្រែប្រួលទ្រង់តែងតែអាណិតមេត្តា ទ្រង់នៅដដែលតាំងពីអកាលកន្លងទ្រង់ស្មោះត្រង់យ៉ាងក្រៃលែងទ្រង់ស្មោះត្រង់យ៉ាងក្រៃលែងទ្រង់បានប្រទានក្រអស់ដែលខ្ញុំត្រូវការ រាល់តែពេលព្រឹកមានមេត្តាករុណាយ៉ាងថ្មីទ្រង់កាន់ស្មោះត្រង់ដល់ខ្ញុំដោយមានមេត្រីឯខែប្រាំងនឹងរាសាពេលព្រោះពេលច្រូតក្តី ថ្ងៃខែនឹងកាយបានជាសេសីលើមេនោះតែតែធ្វើបន្ទាល់ព្រមគ្នាជាសាសីពីព្រះទេទ្រង់ដ៏ស្មោះត្រង់កាលក្រៃពេល ទ្រង់ស្មោះត្រង់យ៉ាងក្រៃលែងទ្រង់ស្មោះត្រង់យ៉ាងក្រៃលែងទ្រង់បានប្រទានទាំងអស់ដែលយើងខ្ញុំត្រូវការរាល់តែពេលព្រឹកមានមេត្តាករុណាយ៉ាងថ្មី ទ្រង់កាន់ស្មោះត្រង់ដល់ខ្ញុំដោយមានមេត្រីទ្រង់អត់ទោសបាបហើយប្រោសឲ្យមានចិត្តសង្សារទ្រង់គង់ជាមួយដើម្បីនាំផ្លូវទៀងត្រង់ក៏ប្រោសឲ្យមានកម្លាំងថែមទាំងចិត្តក្លាហានទ្រង់ប្រទានពរជាអាណែងដល់ ខ្ញុំផងហាឡេលូយ៉ា ត្រង់ស្មោះត្រង់យ៉ាងក្រៃលែងត្រង់ស្មោះត្រង់យ៉ាងក្រៃលែងត្រង់បានប្រទានទាំងអស់ដែលយ៉ាងខ្ញុំត្រូវការរាល់តែពេលព្រះមានមេត្តាករុណាយ៉ាងថ្មី ទ្រង់កាន់ស្មោះត្រង់ដល់ខ្ញុំដោយមានមេត្រីអរគុណព្រះអង្គ អូហាឡេលូយ៉ាហាឡេលូយ៉ាឃើញទេឃើញពន្យល់បិតាទេបងប្អូនឃើញព្រះអង្គទេទ្រង់កាន់ស្មោះត្រង់ដល់ខ្ញុំដោយមានមេត្រីនេះរាល់ពេលព្រឹកព្រះអង្គប្រទានករុណាថ្មីឃើញទេបើយើងមានទុក្ខលំបាកពីល្ងាចព្រឹកឡើងថ្មីទៀត ហាឡេលូយ៉ា ដូចទឹកភ្លៀងមកទៀតនេះឯងយកបិតានេះឯងព្រះវរបិតារបស់បងប្អូនយើងបងយើងទាំងអស់គ្នានេះបានជាយើងសរសើរទៅព្រះអង្គនេះយើងនិយាយទៅរូបព្រះអង្គបងប្អូនឃើញទេនេះទ្រង់ស្មោះត្រង់យ៉ាងក្រៃលែងអោព្រះវរបិតាឃើញទេយើងនិយាយទៅរូបបិតានេះនេះឯងហៅថាថ្វាយគុំព្រះគឺយើងនិយាយទៅរូបបិតាឯងល្អណាស់ស្មោះត្រង់នឹងកូនណាស់ហើយមើលស្អីដែលកូនត្រូវការព្រះអង្គឲ្យមកអូហាឡេលូយ៉ា ហាឡេលូយ៉ាហាឡេលូយ៉ា We receive all the Yes, blessing. Lord. We receive Thank you, all. Lord. អរគុណព្រះអង្គ We thank you. We love you, Lord, in Jesus' Jesus name. Name. Amen. អរគុណបងប្អូនពួកខ្ញុំនៅ Virginia នេះអឺ Peonies ទើបចេញមកថ្ងៃព្រឹកនេះឯងចាខ្ញុំថាទុកយកទៅឲ្យ Mother's Day ម៉ាក់ខ្ញុំសូមព្រះអង្គប្រទានពរអាយើងនឹងរៀនតទៅទៀតពីសេចក្តីបង្រៀនរបស់អ្នកម្ដាយខ្ញុំពីថ្ងៃមុនចាគាត់នឹងបង្រៀនតទៅទៀតពីសេចក្តីមើលគាត់បានបង្រៀនពីផ្សំ82 Joel 4:6 Hebrew 4:12ពីដែលពាក្យព្រះបន្ទូលព្រះអង្គជាដើមមកពីហើយនឹង First Peter 1:2 1:23 to 25, who we are in Him, what we are, who we are in Him, in Christ Jesus. សូមព្រះអង្គប្រទានពរយើងរៀនតទៅទៀតបងប្អូនអរគុណព្រះអង្គ។